អាត្មាថែមអក្សរបន្តិចទៀតនេះបងក្រុមអ្នកសមចិត្តមកទៅសេសង្គាអញ្ចឹងគាត់ថាអាត្មាភ្លេចអ្នកអីចឹងណាបងទៅសេអញ្ចឹងណា Yes. សួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងតែមានបំណងចង់ធ្វើការបោះពុម្ពអាវមិនថាអាវយឺតក៏បើក៏មូលដែលចង់បានតម្លៃសមរម្យហើយចង់មានការ free design ជូនទៀតបងប្អូនដែលចង់បានម៉ូដស្អាតស្អាតគឺបងប្អូនអាចធ្វើការតាក់ទងមកខាងយើងបានគឺខាងយើងមានទទួល free design ក៏ដូចជាបោះពុម្ព logo អាវមិនថា print មិនថាប៉ាក់ទេគឺខាងយើងមានទទួលទាំងអស់ហើយបងហើយដែលតងនឹងតម្លៃវិញគឺសមរម្យមែនទែនអញ្ចឹងណាមិនថាបងប្អូនចង់បោះពុម្ពជាប្រភេទអាវសង្ក្រានអាវបុណ្យអុំទូកអាវចូលឆ្នាំឬក៏ជាប្រភេទអាវពាក់លក្ខណៈគ្រួសារក៏ដូចជាអាវសម្រាប់អាជីវកម្មពាក់សម្រាប់បុគ្គលិកអីទេគឺខាងយើងមានទទួលទាំងអស់អញ្ចឹងណាហើយសម្រាប់ការអ៊ុតទឹកថ្នាំនៅលើអាវយឺតដែលជាប្រភេទអាវសង្ក្រាននេះវិញតកតងទៅនឹងទឹកថ្នាំច្បាស់ល្អមែនទែនបងប្អូនគឺបងប្អូនមើលតែក្នុងរូបនេះទៅគឺខាងយើងមានធានាហ្មងគឺអត់ហើពណ៌អត់អីទេអញ្ចឹងណាគឺគាត់នឹងការអ៊ុតគឺជាប់តែម្ដងអញ្ចឹងបងប្អូនគឺបងប្អូនមើលឲ្យគឺស្អាតបងប្អូនមើលនៅក្នុងរូប artwork design ពណ៌អីគឺចេញវិញគឺពណ៌ហ្នឹងតែម្ដងអញ្ចឹងហើយតកតងទៅនឹងសាច់អាវគឺទន់រលោងស្រួលពាក់តែម្ដងសម្រាប់បងប្អូនដែលយកអាវទៅគឺមិនខកបំណងទេអញ្ចឹងណាតកតងទៅពណ៌អាវវិញគឺយើងមានច្រើនជម្រើសមែនតើបងប្អូនដែលមានតម្រូវការចង់បានពណ៌អីគឺបងប្អូនអាចធ្វើការតាក់ទងមកខាងយើងបានតកតងនឹងតម្លៃវិញគឺសមរម្យមែនតើបងប្អូនយកច្រើនតម្លៃក៏កាន់តែទាបទៅតាមនឹងដែរអញ្ចឹងមិនថាបងប្អូនធ្វើជាប្រភេទអាវកបើឬអាវកមូលទេមិនថាជាប្រភេទអាវអាជីវកម្មឬក៏ប្រភេទជាអាវសង្ក្រានចូលឆ្នាំទេគឺខាងយើង free design ជូនគ្រប់តម្រូវការទាំងអស់អញ្ចឹងអរគុណបងប្អូនសម្រាប់បងប្អូនដែលចង់ដឹងព័ត៌មានបន្ថែមកុំភ្លេចតាក់ទងទៅកាន់ page ឬ chat ចូលទៅក្នុងប្រអប់សាររបស់ page BR Uniform Cambodia សូមអរគុណ។